Ba này rước vậy rước chơi để chạm qua tới đôi cặp bạch tới chưa cặp bạch chỉ mối đang đi ấy bà khang đi với nhện và tục vậy rồi rước thông thông à rước ní chầm lấy đi tập bay đó không ai bao giờ rước làm nhanh không bà chầm hiểu xưa bông mai bông bông ngày ní nó mà rong play mà chùa bông mai bông bông thì đây cà phêประมาณ สัปดาห์ មុន យើង ទៅ កន្លែង ប្រាសាទ តែ ថ្ងៃ នេះ ក៏ មក កន្លែង គេ ហៅ ថា សំណង់ មួយ ដែល មាន អាយុ កាល ច្រើន ឆ្នាំ ចូល ជិត 100 ឆ្នាំ ដែរ បាទ អញ្ចឹង នៅ ខាង ស្ដាំ ដៃ ខ្ញុំ នេះ គឺជា សំណង់ បុរាណ មួយ ដែល សល់ ពី សម័យ បារាំង ដែល គេ តែង តែ ល្បី ថា នេះ ណា ពុកម៉ែ បងប្អូន ល្បី ថា សល់ ពី យូរ ណាស់ មក ហើយ អញ្ចឹង យើង ចង់ ដឹង ថា តើ ទិដ្ឋភាព នៅ ខាង ក្នុង នោះ យ៉ាងម៉េច អី ចឹង តិចទៀត ខ្ញុំ នឹង នាំ អារម្មណ៍ ពុកម៉ែ បងប្អូន ទៅ ជួប ទាំង អស់ គ្នា ប៉ុន្តែ ខ្ញុំ សូម បញ្ជាក់ ប្រាប់ ពី ទីតាំង បន្តិច គឺ សំណង់ ដែល សល់ ពី សម័យ បារាំង នេះ គឺ យើង ចេញ ពី សាលា ដូង នេះ សាលា ដូង នៅ កន្លែង នេះ ពុកម៉ែ បងប្អូន ខាង ឆ្វេង ដៃ ខ្ញុំ នេះ ណា អញ្ចឹង ចេញ ពី សាលា ដូង មក ប្រហែល ជា ត្រឹម តែ 80 ម៉ែត្រ ទេ គឺ ដល់ សំណង់ បុរាណ មួយ នៅ ខាង ស្ដាំ ដៃ អញ្ចឹង គឺ យើង ដើរ មក ខាង ហ្នឹង ហើយ យើង បាត់ ស្ដាំ តិច ទៅ គឺ ឃើញ ហើយ បាទ អញ្ចឹង ទេ តិច ទៀត យើង ទៅ ជួប ទាំង អស់ គ្នា តា ពុកម៉ែ បងប្អូន នេះ ហើយ គឺជា សំណង់ ដែល សល់ ពី សម័យ បារាំង ដែល យើង មើល ពី ខាង នេះ ទៅ គឺ នៅ មាន ទម្រង់ បាទ គឺ ស្អាត ល្អ ទេ ប៉ុន្តែ មាន សភាព ខ្លះ គឺ មាន កន្លែង ខ្លះ បែកបាក់ បាទ បាទ នេះ ហើយ គឺជា សំណង់ ដែល សល់ អំពី សម័យ បារាំង ណា ពុកម៉ែ បងប្អូន គឺ សំណង់ នេះ បើ តាម គេ ប្រាប់ ត គ្នា មក គឺ មាន អាយុ កាល ប្រហែល ជា ច្រើន ឆ្នាំ អញ្ចឹង នៅ ក្នុង ខ្ទង់ មក ឆ្នាំ 1963 បាទ អញ្ចឹង សំណង់ នេះ គឺ សាងសង់ឡើង នៅ ក្នុង ឆ្នាំ 1963 សម័យ បារាំង អញ្ចឹង មក ដល់ សម័យ នេះ គឺ សំណង់ នៅ ឈរ ឡើយ ទេ ប៉ុន្តែ មាន កន្លែង ខ្លះ គឺ បែកបាក់ ដូច ពុកម៉ែ បងប្អូន បាន ឃើញ ហើយ សភាព គឺ មាន ការ បែកបាក់ បាទ អញ្ចឹង គឺ បែកបាក់ របៀប នេះ ហើយ មាន ដើម ឈើ ដុះ ព័ទ្ធ ចាក់ ឫស នៅ ក្នុង សំណង់ អី គឺ ចាក់ ចូល ឫស អី ពេញ ហ្នឹង អស់ ហើយ បាទ ប៉ុន្តែ សល់ តែ សំណង់ ដែល យើង មើល ទៅ ធំ ដែរ សំណង់ នេះ តិច ទៀត យើង នឹង ទៅ មើល ខាង ក្នុង ទាំង អស់ គ្នា តើ សភាព យ៉ាងណា អញ្ចឹង ណា ពុកម៉ែ បងប្អូន តា បាទ អញ្ចឹង ដោយ សភាព ពុកម៉ែ បងប្អូន បាន ឃើញ ឥឡូវ យើង មក បាន ឃើញ ជាក់ស្ដែង ហើយ គឺ មាន ដើម ឈើ ឫស នេះ ពុកម៉ែ បងប្អូន ឃើញ ទេ នេះ ឫស នេះ ឫស ឈើ ណា ឫស ឈើ ចាក់ ព័ទ្ធ ហ្មង បាទ ចាក់ ព័ទ្ធ ឡើង នេះ ឡើង រឹង មាំ បាទ នេះ ឫស ឈើ ចាក់ បាទ ហើយ ខាង នេះ ក៏ សិត តែ ឫស ឈើ នេះ ពុកម៉ែ បងប្អូន ឃើញ ចតាល ឡើង នេះ គឺ ចតាល ឡើង ទៅ ខាង លើ នេះ ចតាល បាទ ហើយ នេះ ដើម ឈើ ព័ទ្ធ ឫស ព័ទ្ធ ចាក់ ចូល អោប ជាមួយ នឹង សំណង់ ណា ពុកម៉ែ បងប្អូន អញ្ចឹង បាន ន័យ ថា អាយុ កាល គឺ ដូច បាន បញ្ជាក់ អញ្ចឹង គឺ តាំង ពី ឆ្នាំ 1963 មក បាទ អញ្ចឹង យូរ ឆ្នាំ ហើយ បាទ បាទ ឥឡូវ យើង ចូល មក ដល់ ខាង ក្នុង មើល ទិដ្ឋភាព ខាង ក្នុង បាទ ខាង ក្នុង គឺ សិត តែ ឫស ឈើ ឫស ឈើ ដូច គ្នា នេះ កន្លែង ណា ក៏ ឫស ឈើ ដែរ ហើយ នេះ ដូច ជា បន្ទប់ មាន មួយ បន្ទប់ មាន ច្រើន បន្ទប់ បាទ ច្រើន បន្ទប់ តែ បន្ទប់ នេះ រៀង ទូច អញ្ចឹង សូម បញ្ជាក់ ម្ដង ទៀត ណា ពុកម៉ែ បងប្អូន សំណង់ នេះ គឺ នៅ ក្នុង ឆ្នាំ 1963 តាំង ពី ឆ្នាំ 1963 មក ហើយ បាទ អញ្ចឹង សម័យ ក្នុង សម័យ សង្គម ម៉ែ មើល ឫស ឈើ ឫស ឈើ ដូច ល្វៀម ហ្មង បាទ ឫស ឈើ ចាក់ មក ដល់ ជាន់ ខាង លើ ឡើង ល្វៀម នេះ បាទ អញ្ចឹង កូន ចៅ សុំ សុខ សុំ សប្បាយ បាទ ដើម ឈើ លេង មក ដុះ ខាង លើ នេះ វិញ តែ តាមពិត នេះ ជាន់ ខាង លើ មួយ ជាន់ ជាន់ ទូច
lấy ăn tức tức nè tức chỉ lấy ăn tức ấy ăn tức của mai có nè ăn tức sầm tháng này miên cái lọc cái lẹ chờ anh mình tên bà cứ cái lọc lẹ chờ à lấy dân tơ mơ hai cái lấy ní đôi chia miên lo cầm đào bà chẳng sớm bà ráng cứ cái ấp cháoเลยอะlo cầm đàoนี้นะพวกมันปอนผัวไอ้พาเจkhaiแต่เจ้าไอ้chẳng á khaiแต่เจ้าไอ้lừng nghìa khá lăng chẳng lừng nghìa khá lăng nữ dân đơn xẹp với kỳ đi rôm dân ní cứ chia đồng bọn mối đèแต่เจ้าkhá lăng bàแต่เจ้าkhá lăng về đè khaiแต่เจ้านะchẳngพาเจปุกอดmàu cầm sàn nơi tí níขนมสมัยนู้นchẳngพาเจแต่เจ้าchẳng ban chỉ có thưa miền lo cầm đào rồi nhé, bộ ma von khơi nhé, lo cầm đào đôi dương sầm mãi tới đôi nữ sọc parang đôi cô sọc am rách ấy chẳng á, sọc đại kê sầm mãi sọc đại kê acacia chẹt cứ kê miền lo cầm đào năng ngày chẳng lo cầm đào nó cô khơi miền để không sầm nòng đi đây bà ngặt chừng ngồm bộ ma von nè làm chờ mưa điểm đâu bà sao đang chưa nè rồi ta mơ lơ mà tròn tiệt bà ba này ở đây vậy đôi chơi để chạm qua tới đôi khập bạch tới chưa khập bạch chỉ mối đang đi ấy bà khang đi với nhiệt và tục vậy rồi rước thông à rước ní chầm lấy đi tập bay đó không ai có người rước làm nhanh không bà ở dương lăng tơ lơ mà tăng thì sánh 200 trên vì lơ mất dương cho mà cọp chạy bình bà lại dương đang ai mơ sọc của bạn giang bà chân ní nhông lăng từ mà tròn tới đây ta bất ní cứ tròn crown đấy lần tay lơ đầy tịnh tròn mà thân nạ lơ đầy tịnh lấy mà tròn tiền được hai mẹ bà lấy dân lăng từ mà tròn tiền đấy làm bây ở đằng thà không sầm nặng tặng mù nắng miên ấy là chân dân thời tầm mơ ở bà bàn tay cột tròn phục mang khơi nhé nè được chơi bà cột tròn cứ tàu mà mong bà này nhâm khơi nhà cả lại để quạt sông rồi bãi mà chặt tự mà chặt đầy chẳng phục mang nè chân khang lơ cả lại nữa chơi đấy cứ cây miên đã bập hôm muối đầm bay sông rồi bãi chẳng nè chân rồi con trai máu rồi sông con vậy đấy cái này bà chân phục mang ôn khơi như cái này miên tự bạc nè con tay ở vậy đây chầm lấy cứ miền đào chơi thông bà chân dương hiên ta mơ pi chầm ngày này tê anh hiên từ bạc bò bọc quạt tê bà chân cái này bất lấy ní miền ở bê tông nè miền ở bê tông khang lơ chẳng là ngoài vốn tại bãi ở hỏi chẳng cứ so ta khang từ bố mình so ta thu lia vậy ạ bà sầm nong mà pon bầm buồn rồi học sập bấy bà chẳng mà đo lỡ là dụ ca mình tịch tế chởn lấy dân cho tôi với bà chẳng đôi bộ mèo bọn bạn khơi nhai từ tập hiệp khang lơ tận bà cứ admin soจะหล่อนาเต้คือខ្ញុំបានផ្ដិតរូបភាពឲ្យពុកម៉ែបងប្អូនបានឃើញទាំងអស់គ្នាហើយបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនណាដែលគាត់អត់បានឃើញផ្ទះសល់ពីសម័យបារាំងណាសម័យបារាំងបាន1963ហ្នឹងគឺអាចទស្សនាតាមវីដេអូហ្នឹងបានបាទហើយបើថាចង់មកមើលផ្ទាល់ក៏បានដែរបាទអត់អីទេពុកម៉ែបងប្អូនមកសុខសប្បាយហើយយើងមកគាត់អត់មាននេះទេបាទគាត់ហើយយើងសុខសប្បាយទាំងអស់គ្នាបាទ Và chắn lấy dương to nợ
មិញយើងនៅជន់លើបងអស់ឥឡូវយើងចុះមកជន់នេះយើងចុះទៅជន់ក្រោមបំផុតមួយទៀតបាទអញ្ចឹងយើងបានផ្តិតរូបភាពឲ្យអស់ហើយបាទគ្រប់ជន់ទាំងអស់គឺអត់មានខ្វះចន្លោះទេបាទអញ្ចឹងសុំទៅមកជន់ទៀតបាទពុកម៉ែបងប្អូនឮសំឡេងអីហ៎បាទគឺសំឡេងរៃអញ្ចឹងកន្លែងនេះស្ងាត់បាទហើយមានឮសូរតាសំឡេងរៃឯងបាទអូកន្លែងបាទឥឡូវទៅក្រុមទាំងអស់គ្នាតាពុកម៉ែបងប្អូននេះអូជុំយៈមើលឬឈើចាក់ទំលងអូចាក់ទំលងចូលទៅខាងក្នុងចេះហ្មងបងប្អូនសាហាវមែនបាទឥឡូវយើងទៅមើលទាំងអស់គ្នាទៀតបាទខាងក្រោមបាទនេះគឺជាន់ក្រោមអូមានជាន់ក្រោមដីមួយទៀតមានជាន់ក្រោមដីទៀតនេះឃើញប្រហោងទៅក្រោមបាទនេះគឺជាន់ក្រោមបាទហើយខាងក្នុងនេះអាចដូចមាននៅក្រោមជាន់ក្រោមមួយទៀតបាទបងប្អូនបាទបាទនេះគឺជាន់ក្រោមបងអស់ប៉ុន្តែខ្ញុំសង្ស័យថានៅមានជាន់ក្រោមទៀតនេះព្រោះឃើញមានប្រឡោះចែកនេះដឹងគេប្រឡោះអីគេអត់យល់ដែរចឹងបាញ់ខ្ញុំចុះពីក្រោមមកដូចពុកម៉ែបងប្អូនបានឃើញហើយបាទទស្សនវិជ្ជាទាំងអស់ហ្នឹងហើយខាងក្នុងគឺមានប៉ុណ្ណឹងហើយខាងក្នុងនេះគឺបាទមាននេះពុកម៉ែបងប្អូនដែលឬឈើចាក់ទម្លាយអញ្ចាំងមកចាក់ទម្លាយអញ្ចាំងមកពីខាងនោះមកបាទនេះគឺចាក់ទម្លាយអញ្ចឹងនេះបាទនេះបាទចាក់ទម្លាយអញ្ចាំងមកចូលមកដល់ខាងក្រោមនេះបាទនេះបន្ទប់ទេបាទបន្ទប់មួយបាទហើយនេះប្រហែលជាបន្ទប់ទឹកមើលទៅបាទហើយមានប្រហោងខាងក្រោមខ្ញុំអត់យល់ដែរបាទនេះគឺបន្ទប់ទាំងអស់បាទអញ្ចឹងទស្សនវិជ្ជារួមនេះអូនេះអញ្ចឹងទូចាក់ទម្លុះហ្មងឬឈើបាទឲ្យតែមានកន្លែងប្រឡោះគឺឬឈើនឹងចាក់ទម្លុះចូលពុកម៉ែបងឃើញទេបាទអញ្ចឹងនេះគឺធម្មជាតិវាដុះចាក់ទម្លាយមកហ្មងដូចខាងនោះអញ្ចឹងដែរនេះខាងនេះក៏ចាក់ទម្លាយមកដែរបាទចាក់ទម្លាយទៅដូចចង់ទៅជាតសវិញហីចង់ទៅជាតសអាគារសំណង់នឹងវិញហីបាទតិចទៀតប្រហែលជារឹងមាំកាន់តែរឹងមាំហើយបើមានឬឈើគាត់អមអញ្ចឹងហ្នឹងទៅជាតសវិញហីបាទនេះខាងក្រៅទស្សនវិជ្ជារួមដែលយើងចេញមកខាងក្រៅវិញហើយអញ្ចឹងយើងចូលទៅបានប៉ុណ្នេះគឺអស់ហើយបាទអញ្ចឹងខ្ញុំឃើញសង្ស័យតែមានរូងក្រោមដីមួយទៀតបាទឥឡូវយើងមើលទាំងអស់គ្នាមើលរនេះខាងក្នុងនេះទេមិញនេះប៉ុន្តែសំណង់នេះបើយើងនិយាយពីក្បោសក្បាច់វិញគឺស្អាតណាស់បើនៅថ្មីវិញមិនដឹងស្អាតប៉ុណ្ណាទេបាទ